បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះខ្ញុំមានតម្រូវឆ្នោតដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃណាបងប្អូនបាទអញ្ចឹងអ្នកដែលគាត់ចូលមកជួយ Subscribe នៅ Channel បងប្អូនអ្នកមួយផងបាទអ្នកដែលគាត់អត់ទាន់ Subscribe ណាបងប្អូនណាបាទហើយបើករូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូដែលបងប្អូនផុសជាប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់តម្រូវដល់បងប្អូនឲ្យការពីម្សិលមិញណាបងប្អូនណាបាទសម្រាប់ការពីម្សិលមិញស្ដាយមែនទេអ្នកបងប្អូនទម្លាក់ឲ្យសមាជិកបាទ34ណាបងប្អូនណាបាទទម្លាក់ឲ្យ34នេះគឺវាចេញត្រឡប់កាលពីម្សិលមិញណាបងប្អូនវាចេញ43បាទស្ដាយមែនទែនកាលពីម្សិលមិញបាទប៉ុន្តែយើងយ៉ាងណាមិញក៏យើងបានចូលនៅពេលល្ងាចណាបងប្អូនណាបាទ17យើងបានចូលលេខត្រេង17មកក្រោបធ្លាក់ទៅប៉ុស D ណាបងប្អូនណាបាទកាលពីម្សិលមិញបាទហើយសម្រាប់លេខអូខ្ទង់វាចូលឡើង3ប៉ុសសម្រាប់ប៉ុស A បាទអញ្ចឹងក៏វាបានលទ្ធផលល្អដែរកាលពីម្សិលមិញនៅក្នុង YouTube បាទអញ្ចឹងសម្រាប់លទ្ធផលឡើងតម្រុយដល់បងប្អូនឲ្យកាលពីម្សិលមិញគឺវាមានប៉ុណ្ណឹងណាបងប្អូនណាបាទសម្រាប់តម្រុយដល់បងប្អូនចែកជូនដល់ពុកម៉ែបងប្អូនអ្នកគាត់ទៅយកទៅលេងបាទអញ្ចឹងបងប្អូនណាដែលគាត់ចង់តាក់ទងបងសេវាប្រចាំខែគឺអាចតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏ប្រព័ន្ធ Facebook ខាងក្រោមនេះណាបងប្អូនណាបាទចឹងបងប្អូនយើងទៅមើលតម្រុយដល់បងប្អូនធ្វើសម្រាប់ថ្ងៃទី28ពុកម៉ែបងប្អូនសម្រាប់ថ្ងៃទី28នេះណាបងប្អូនបាទគឺបងប្អូនមានតម្រុយឲ្យបងប្អូនយកទៅលេងប្រចាំថ្ងៃបាទចឹងក៏ជូនពរពុកម៉ែបងប្អូនហេងបាទហើយក៏សូមបញ្ជាក់តិចណាអ្នកដែលគាត់ចូលសមាជិកគឺបងប្អូនបញ្ជាក់ប៉ុសឲ្យគាត់លេងតែពី2ប៉ុសទេណាបងប្អូនមានលេខបុកគឺបងប្អូនទម្លាក់ប្រាប់ទៅដល់បងប្អូនអ្នកដែលគាត់បងសេវាបាទចឹងបងប្អូនកុំឲ្យបងប្អូនក៏រងចាំយូរបងប្អូនហៅតម្រុយតែម្ដងបាទអញ្ចឹងមាន82 26 64បាទនិង41បាទ4ក្របនេះណាបងប្អូនណាបាទសម្រាប់លេខអូខ្ទង់បាទអូម៉ោង4វាអូ60បាទអូម៉ោង6អូ40ណាបងប្អូនណាបាទអូ40បាទសម្រាប់លេខ3ខ្ទង់គឺមានប្រាក់4 16បាទនិង8 24បាទអញ្ចឹងបងប្អូនអាចគុណត្រឡប់ណាបាទបូកប៉ុសបាទលេខបានទាំងម៉ោង4និងម៉ោង6ណាបងប្អូនណាបាទហើយសម្រាប់លេខពិសេសថ្ងៃនេះគឺអត់បានទម្លាក់ទេបាទអញ្ចឹងមានតែប៉ុណ្្នឹងណាបងប្អូនណាបាទសូមអរគុណអញ្ចឹងយើងជួបគ្នានៅ